បាទសូមគោរពអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនលោកពូអ្នកមីងដែលជាប្រិមិត្តតាមដានឆ្នេរខ្ញុំបាទសុខហេងពេលនេះខ្ញុំបាទបានជួបជនថ្មីមួយទៀតបាទដែលជាភេទយន្តស្អាតគឺ COV ឆ្នាំ02បាទដែលជាភេទឡានអត់បុកអត់ប៉ះអត់ច្រេះអត់ពុកអត់កាតោអត់ស្ងោរពណ៌បាទស្អាតមែនទែនជួបពុកម៉ែបងប្អូនមកគ្រានេះតែជួបយន្តនេះបាទគឺតែជាភេទលូរថយន្តសំណុំរួមជាមួយនឹងឡានដែលមានពណ៌ទឹកប្រាក់បាទលាយខ្មៅខាងក្រោមបាទស្អាតមែនទែនបាទរួមជាមួយដែលមានផ្លាកលេខខ្ញុំពេញ 2X0609 បាទស្អាតមែនទែនជួបពុកម៉ែបងប្អូនរួមជាមួយចង្គៀងព្រួយថ្លាទាំងគូតែម្ដងជាមួយនឹងអសអេកធំបាទនៅខាងមុខបាទគឺស្អាតមែនទែនបាទអញ្ចឹងពុកម៉ែបងប្អូនលោកពូអ្នកមីងលោកអ៊ំដែលជាប្រិមត្តតាមដានចែកខ្ញុំបាទសរហេងបាទមានដំណងចង់ជឿ Honda CRV មួយគ្រឿងនេះអាចធ្វើការសាកសួរបានតាមរយៈលេខទូរស័ព្ទនៅខាងក្រោមឬក៏ពុកម៉ែចង់ដឹងកែច្បាស់អំពីកម្លាំងម៉ាស៊ីនអាចមកធ្វើតេស្តផ្ទាល់តែម្ដងបាទដែលជាភេទយន្តស្អាតមែនទែនរួមជាមួយនឹងយន្តគ្រឿងនេះបាទរៀបចំមកតួខ្លួនតែម្ដងបាទយ៉ាងថ្មីសម្បកថ្មីជូនពុកម៉ែបងប្អូនបាទដើម្បីបងប្អូនទស្សនាតាមរយៈវីដេអូដែលខ្ញុំបានឡាយជូនពុកម៉ែបងប្អូនតែម្ដងបាទគឺស្អាតមែនទែនគឺរលោងស្រលតែម្ដងគឺអត់មានកន្លែងបែកបាក់ខូចខាតត្រង់ចំណុចណាទេបាទពុកម៉ែបងប្អូនជឿទៅគឺប្រើតែម្ដងគឺមិនចាំបាច់យកទៅជួសជុលឬក៏តុបតែងលម្អអ្វីគឺទេបាទចំណុចនឹងខាងក្រោយគឺស្ទប់វែងស្អាតរួមជាមួយនឹងកង់ដាក់សកួរបាទថាវាបាទគឺស្អាតមែនទែនជួយពុកម៉ែបងប្អូនដែលជាភេទថាសិនបាទបាទលោកម៉ែបងប្អូនមកទស្សនាបាទជាមួយនឹងអសរ COV លោកគ្រូ Honda ជាមួយនឹងផ្លាក់ X ផ្លាក់លេខខ្ញុំពេញ 2X0609 បាទស្អាតមែនទែនបាទចឹងពុកម៉ែបងប្អូនដែលឆ្លាញ់ចូលចិត្តបាទឡានជីលក្ខណៈគ្រួសារឡានតម្លៃក្រោមទីផ្សារឡានធូរថ្លៃបាទអាចធ្វើការតាក់ទងបានមកកាន់ខ្ញុំបាទសុខហេងតាមរយៈវីដេអូនៅខាងក្រោមបាទជូនពុកម៉ែបងប្អូនធានាជូនពុកម៉ែបងប្អូនឡានស្អាតជាមួយនឹងឡានតែមានឯកសារគ្រប់បាទគឺស្អាតមែនទែនលោកបងប្អូនមកឃើញមកជុំតែម្ដងបាទជាមួយទឹកមាសគឺរលោងបាទសម្បុយវាជ្រុះបាទរួមជាមួយនឹងយ៉ាងស្អាតយ៉ាងទើបតែដូរ4គ្រាប់ជុំពុកម៉ែបងប្អូនតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនយកទៅគឺប្រើប្រាស់បាទគឺមានភាពងាយស្រួលក្នុងការជីកគឺអត់ខ្លាចពិបាកទេបាទបាទគឺងាយស្រួលតែម្ដងបាទអញ្ចឹងខ្ញុំនឹងបង្ហាញខាងផ្នែកប្លុកម៉ាស៊ីនជុំពុកម៉ែបងប្អូនបន្ថែមទៀតបាទពូនផៃខាងផៃប្លុកម៉ាស៊ីនគឺនឹងថ្មីនៅស្អាតនៅខ្ចីតែម្ដងរួមជាមួយនឹងភ្លើងបាទខាងមុខបាទគឺភ្លឺល្អគឺស្អាតបាទបញ្ចាំងភ្លើងទៅបានភ្លឺច្បាស់មែនទែនរួមជាមួយខាងនេះក៏ដូចគ្នាបាទសាច់ដៃគឺអត់មានពុកអត់មានច្រេះអត់មានបុកអត់មានកាត់តទេបាទពុកម៉ែបងប្អូនបាទចំពោះនឹងអាគុយកម្លាំងភ្លើងខ្លាំងប្រើបានយូរមែនទែនពុកម៉ែបងប្អូនបាទរួមជាមួយសាច់ដៃខាងនេះវិញគឺនៅខ្ចីគឺនៅស្អាតអត់តមានច្រេះអត់តមានឡើងពណ៌អីទេបាទពុកម៉ែបងប្អូនចំពោះនឹងខ្សែភ្លើងឬគ្រឿងតយោផ្សេងៗបាទគឺនៅថ្មីនៅស្អាតបាទនេះគឺជាលេខកូដបាទលេខទួលម៉ាស៊ីនលេខកូដបាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលគមត្របាទអាចមើលតាមរយៈវីដេអូខ្ញុំបាទបាទស្អាតមែនទែនឡានគ្រឿងនេះបាទធានាជូនពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលឆ្លងជុតជុតបាទសូមកុំភ្លេចខមកកាន់តាក់ទងមកកាន់ខ្ញុំបាទនេះលេខទូរស័ព្ទនៅខាងក្រោមបាទរួមជាមួយនឹងប្រាំង ABS បាទគឺនៅដំណើរការល្អបាទជូនពុកម៉ែបងប្អូនឡានគ្រឿងនេះជាភីតឡានសំណុំតែម្ដងម្ចាស់ដើមបាទអញ្ចឹងជុតបងប្អូនដាក់ពុកម៉ែបងប្អូនដែលឆ្លងបាទគឺមិនខមដល់ទេឡានគ្រឿងនេះចំណែកឯម៉ាស៊ីនបាទគឺអត់មានសើមប្រេងអត់មានហុយសែងអត់មានជីប្រេងទេបាទគឺនៅខ្ចីគឺនៅអែមជូនពុកម៉ែបងប្អូនតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនបាទរੂរាំប្រញាប់តទៅមកកាន់ខ្ញុំបាទសុខហេងតាមរយៈលេខទូរស័ព្ទនៅខាងក្រោមនៃវីដេអូបាទអញ្ចឹងខ្ញុំបង្ហាញនៅខាងក្រោមជួយម៉ែបងប្អូនបន្ថែមទៀតបាទចំពោះនៅផ្នែកខាងក្នុងវិញពុកម៉ែបងប្អូនតែជាភេទយន្តស្អាតយន្តអត់បុកអត់ប៉ះរួមជាមួយនឹងសាច់ដៃខ្ចីញ៉ាញ់តែម្ដងបាទសាច់ដៃគឺអត់មានច្រេះអត់មានពុករួមជាមួយនឹងជ័រកម្មញ័យទៅពុកម៉ែបងប្អូនទៅតង់ចុចគឺនៅដំណើរការល្អទាំងអស់បាទរីឯសាច់ដៃខាងនេះវិញគឺអត់មានច្រេះអត់មានចាប់ដូចអត់មានច្រេះអត់មានពុកបាទរួមម៉ែបងប្អូនអនុស្សនាតាមរយៈវីដេអូខ្ញុំបានឡាយជូនតែម្ដងចំណាយឲ្យពុក
ຄືລູດລໍຈະສາຍຊຸມປະໄມບ້ານອ້ອນອໍມີຫາຍໃບບາກຕອງຈຫນຸດນາເຕບາຄືມີໄສສ្លោកບາຄືສະອາດຫມົດຫມົດຈົມແຕ່ມະດອງລູມນີ້ຄືສະໜົມປະໄມບ້ານບາຈົມນາຍຕາບລູອໍມີໃບບາກອໍມີຄອຍຄາດຕອງຈຫນຸດນາເຕປະໄມບ້ານອ້ອນອາດຈຸສະນາບານຕາມຍາວິດີໂອບາໄດ້ຂົມຫຼາຍບາຄືສະອາດແມ່ນແຕນຮູ້ຊູຍິກົດບາຄືມີສະຫຼໍຫມົດຈົມແຕ່ມະດອງ បាទអញ្ចឹងពុកម៉ែបងប្អូនសម្រាប់ជួចចិត្តបាទជីចង់បានឡានជីលែកគ្រួសារបាទគឺត្រូវតែម្ដងបាទឡានតម្លៃក្រុមទីផ្សារឡានធូរថ្លៃបាទរួមជាមួយនឹងសេចក្តីខាងនេះវិញគឺដូចគ្នាគឺអត់មានច្រេះអត់មានពុកបាទចំណែកឯខាងនេះវិញបងប្អូនពុកម៉ែបងប្អូនអាចមើលបានបាទបាទគឺនៅខ្ចីគឺនៅស្អាតរួមជាមួយពុកខាងក្រោយអត់មានរហែកបែកបាក់តង់ចំណុចណាទេពុកម៉ែបងប្អូនបាទនៅខ្ចីមែនតើបាទរួមជាមួយខាងក្នុង គឺភ្លឺយោមទៅឡានគឺមួយសំណុំតាមដងពុកម៉ែបងប្អូនបាទរួមជាមួយនឹងសិនជាដើរស្រួលប្រអប់លេខរត់មកឆ្ងាញ់តែម្ដងកុំតាក់អាសេកុំតាក់ហាលបាទគឺដំណើរការល្អរួមជាមួយនឹងចង្កូតគឺនៅអែមបាទរួមជាមួយនឹងកុំទៅសាំងកុំទៅកេឡូកុំទៅឡានកំតៅបាទគឺដំណើរការល្អដំណើរការទាំងអស់ពុកម៉ែបងប្អូន អញ្ចឹងពុកម៉ែបងប្អូនដែលធ្វើដំណើរបាទគឺមានភាពងាយស្រួលមែនតើគឺអត់ពិបាកទេបាទចំពោះឡានគ្រឿងនេះអញ្ចឹងពុកម៉ែបងប្អូនលោកពូអ្នកមីងដែលជាប្រិយមិត្តតាមដានឆានែលជាបាទសុខហេងបាទចង់បានឡានCOV 02មួយគ្រឿងនេះអាចធ្វើការសាកសួរព័ត៌មានបាទតាមយកវីដេអូនៅខាងក្រោមបានឬក៏ពុកម៉ែបងប្អូនចង់ដឹងកម្លាំងម៉ាស៊ីនរត់យ៉ាងម៉េចបាទអាចមកធ្វើតេស្តតតាមដងនៅទីតាំងជាបាទអញ្ចឹងខ្ញុំបាននឹងបង្ហាញនៅផ្ន
បាទចំពោះរូបភាពខាងក្រោយគឺមានយ៉ាងបាទគឺយ៉ាងស្អាតមែនតើសម្បកថ្មីសម្បកនៅប្រហែលជា 70% ទីពុកម៉ែបងប្អូនរួមជាមួយខាងក្នុងគឺអត់មានច្រេះអត់មានពុកបាទអីយ៉ាងគឺនៅស្អាតមែនតើពុកម៉ែបងប្អូនបាទរូបភាពខាងក្រោយវិញពុកម៉ែបងប្អូនអាចទស្សនាបានតែយ៉ាងវីដេអូខ្ញុំបាទបាទគឺមានស្តុកវិញស្អាតរួមជាមួយនឹងថាសកង់សាគូបាទគឺដៃមែនដៃស្អាតមែនតើពុកម៉ែបងប្អូនណែពុកម៉ែបងប្អូនបាទអាចទស្សនាបានបាទឡានគ្រឿងនេះបាទរួមជាមួយនឹងផ្នែកខាងក្នុងគឺធំទូលាយបាទផ្នែកខាងក្នុងគឺធំទូលាយអាចដាក់អីវ៉ាន់បានច្រើនតើមើលការរបស់ពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនកុំនៅយូរបាទឡានគ្រឿងនេះហើយជាភេទឡានស្អាតឡានអត់បុកអត់ប៉ះអត់អត់ពុកអត់ច្រេះអត់ស្ងោដោពណ៌បាទសាច់ដៃគឺនៅខ្ចីមែនតែនតែម្ដងជួយពុកម៉ែបងប្អូនបាទខាងក្រោយគឺធំទូលាយបាទយើងនឹងថតពីក្រោយទៅខាងមុខឲ្យពុកម៉ែបងប្អូនមិនថែមទៀតបាទគឺស្អាតមែនតែនជួខាងក្រោយវិញបាទសាច់ដៃបាទគឺនៅខ្ចីទាំងអស់តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនលពូអ្នកនាងល្អមដែលជាប្រិមឹកតាមដានច្រើនសម្បត្តិហេងបាទចង់បានឡានស្អាតឡានអត់បុកអត់ប៉ះអត់ពុកច្រេះអត់កាត់តស្ងោដោពណ៌ឬមួយក៏ពុកម៉ែបងប្អូនអាចមកធ្វើតេបតតែម្ដងបាទជាមួយខ្ញុំបាទសុហេងបាទធានាឡានស្អាតជូនពុកម៉ែបងប្អូនបាទឡានលក់ក្រំតម្លៃទីផ្សារឡានលក់ស៊ូថ្លៃជូនពុកម៉ែបងប្អូនបាទជាចុងក្រោយបាទបើខ្ញុំមានពាក្យខកខ្លួនខ្វះខាតតោះចំណុចណាសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទមួយទៀតពុកម៉ែបងប្អូនបាទដែលសិនឡានខ្ញុំបាទសុខហេងបាទសូមចុចសញ្ញាជាវឬក៏ Subscribe រួចមកចុចសញ្ញាកំដឹងដើម្បីបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពីផងដែរបាទសូមអរគុណ